្វាគុំមកកាន់ DAP Plus News រុស្ស៊ីជាប្រទេសមួយដែលមានវាក់សាំងចាក់មុនគេបង្អស់នៅលើពិភពលោកប៉ុន្តែបែរជាជាប់ឈ្មោះជាប្រទេសដែលមានប្រជាជនច្រើនបំផុតមិនចង់ចាក់វាក់សាំង COVID-19 ទៅវិញកាលពីខែសីហាឆ្នាំ2020មកប្រទេសរុស្ស៊ីបានក្លាយទៅជាប្រទេសដំបូងគេដែលអនុញ្ញាតឲ្យពលរដ្ឋរបស់ខ្លួនអាចទទួលបាននូវការចាក់វ៉ាក់សាំងមុនបណ្ដាប្រទេសទាំងឡាយនៅលើលោកដែលក្នុងនោះកូនស្រីរបស់លោកពូទីនគឺជាអ្នកដែលបានចាក់មុនគេបង្អស់ចាប់តាំងតែពីពេលនោះប្រទេសរុស្ស៊ីបានចាប់ផ្ដើមប្រជែងទៅនឹងការធ្វើយុទ្ធនាការចាក់វ៉ាក់សាំងជូនពលរដ្ឋរបស់ខ្លួនព្រមទាំងបណ្ដាប្រទេសផ្សេងទៀតដែលជាដៃគូរបស់ខ្លួនផងដែរប៉ុន្តែជាលទ្ធផលរយៈពេល10ខែមកហើយនេះបន្ទាប់ពីវ៉ាក់សាំងស្ពុតនិកដែលត្រូវបានអនុញ្ញាតឲ្យប្រើប្រាស់នោះប្រទេសរុស្ស៊ីបានត្រឹមជាប់ឈ្មោះជាប្រទេសដែលមានអត្រាចាក់វ៉ាក់សាំងជូនពលរដ្ឋរបស់ខ្លួនតិចជាងគេបំផុតទៅវិញមកដល់ពេលនេះពលរដ្ឋរបស់រុស្ស៊ីប្រមាណជា 14% ប៉ុណ្ណោះដែលបានទទួលវ៉ាក់សាំងដំបូងធៀបទៅនឹងពលរដ្ឋសរុបរបស់ខ្លួន146លាននាក់ខណៈដែលអាមេរិកមកដល់ពេលនេះពលរដ្ឋរបស់ខ្លួនដល់ទៅ 53.5% ហើយដែលបានចាក់វ៉ាក់សាំងរួចរាល់លើពីនេះក្រោយបរាជ័យបែបនេះរុស្ស៊ីបានប្រកាសអំពីផែនការចាក់វ៉ាក់សាំងឲ្យបានពលរដ្ឋរបស់ខ្លួន30លាននាក់នៅត្រឹមខែមិថុនាដោយមានទាំងការផ្តល់ជូននៅរថយន្តនិងឧបករណ៍ប្រើប្រាស់ជាច្រើនផងដែរ